Select interface either one from the drop-down list. Click on Dial Out tab and put your ISP given username in user input field and password in password input field. Also ensure that Add Default Route checkbox is checked. PPOE នេះយើងចុចលើ PPOE នេះមកគេមិនចុចលេខនេះហើយ N ចុចលេខនេះហើយខ្ញុំចូលលងលេខនេះហើយដល់លេខនេះអញ្ចឹងgeneral នេះខ្ញុំដាក់ឈ្មោះថា mid phone ដោយសារវាគឺ mid phone អញ្ចឹងខ្ញុំ interface ខ្ញុំដាក់ interface 1ណាអញ្ចឹងដែល out ដៃ out នេះគឺខ្ញុំឥឡូវគឺអានេះគឺរបស់ mid phone ដែលគេឲ្យយើងណាអានេះ password mid phone ដែលគេឲ្យយើងតាមវីដេអូនោះណានេះបងអានេះusername នេះ password ដែលបងឲ្យយើងតាមទៀតយើង apply មកហើយដល់ពេលតាមទៀតយើងចូលខាងនេះនេះយើងមក connect បើសិនណា mid phone គេ connect បានគឺចាញ់សញ្ញានេះមកគឺវាពេលថា connect មាន ID ណានេះតែនេះអត់ទាន់ connect ទេប្រហែលជាយើងจะធ្វើរៀនសិនតែមួយទៀតយើងបិទអស់ហើយចូល IP ឥឡូវនេះដែលក្រហមនេះសារ mid phone គេឲ្យយើង IP នេះមែនទេបងអញ្ចឹងយើងបោះចូល mid phone ធម្មតាមានដូចជាពីស្លាស់អីធម្មតាដូចគ្នាចេះហ្នឹងហើយអានេះ LAN ធ្វើ LAN ត្រូវឲ្យដូចគ្នាមានធ្វើ LAN មានធ្វើ NAT ដូចគ្នាហ្នឹងនេះ firewall NAT ដូចគ្នាហ្នឹងតែនេះ NAT នេះ NAT ដោយសារខ្ញុំធ្វើនេះគឺខ្ញុំរៀនទេវាអត់ទាន់បានជោគជ័យតែខ្ញុំចង់ធ្វើជោគជ័យ general នេះគេរើយក mid phone នេះ mid phone នេះមកហើយអស់ហើយប៉ុណ្ណឹងឯងDHCP ចប់ហើយ